សម្រាប់ថ្ងៃនេះដែរនេះខ្ញុំនឹងបង្ហាញរបៀបធ្វើនំអី7រសជាតិដែលមានរសជាតិឆ្ងាញ់ចានេះគឺជានំអី7រសជាតិរបស់យើងចាឥឡូវនេះយើងចូលមកមើលគ្រឿងផ្សំទាំងអស់គ្នាសួស្តីបងប្អូនទាំងអស់គ្នារីរីស្វាគមន៍ការចូលមកកាន់ Channel YouTube Sok Kuntheacooking សម្រាប់ថ្ងៃនេះដែរនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំអី7រសជាតិចាឥឡូវនេះយើងចូលមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំមានដូចជាដំឡូងជ្វាពណ៌ទឹកក្រូចល្ពៅដំឡូងជ្វាពណ៌ស្វាយមីឡូឬក៏ជាអូវ៉ាន់ទីនចាហើយនេះទឹកល្ពៅនេះខ្ញុំកិនច្រោះរួចហើយមានសាច់ដូងខ្ចីល្ងចាយើងយកល្ងសាច់ម្សៅដំណើបម្សៅខ្សាយស្ករសចាហើយនេះគឺខ្ទិះដូងប្រសិនបងប្អូនមានចំណូលចិត្តចានៅរសជាតិផ្សេងអាចបន្ថែមបានទៀតចាឥឡូវនេះយើងចូលមកមើលពីរបៀបធ្វើនំអី7រសជាតិទាំងអស់គ្នាចាឥឡូវនេះខ្ញុំដាក់ម្សៅដំណើបចំនួន1ចានចង្កឹះចាម្សៅដំណើប1ចានចង្កឹះម្សៅដំណើប1ចានចង្កឹះម្សៅខ្សាយចំនួន3ស្លាបព្រាបាយចាចាយើងបន្ថែមម្សៅខ្សាយចូលជាមួយនឹងម្សៅដំណើបដើម្បីកុំឲ្យសាច់ម្សៅយើងនឹងវាស្វិតខ្លាំងពេកចាយើងយករសជាតិស្វិតឲ្យនឹងជាតិទន់ឆ្ងាញ់ចាឥឡូវនេះយើងមកច្របល់ម្សៅរបស់យើងចាយើងច្របល់ម្សៅពណ៌ស្វាយមុនយើងកែច្របាច់បន្តមកយើងចាក់ទឹកបន្តិចទៅចាដើម្បីធ្វើការច្របល់ម្សៅរបស់យើងរីរាល់ហើយមានរសជាតិដូចជារសជាតិល្ពៅរសជាតិដំឡូងជ្វាទឹកក្រូចរសជាតិដើមរសជាតិលកតយរសជាតិមីឡូនិងរសជាតិដំឡូងជ្វាបស្វាយចា៎ឥឡូវនេះយើងមកធ្វើការសូននំអីរបស់យើងThank you.
កអីចឹងបានឆ្អិនរីរាល់ហើយចាអូខេហើយប៉ុន្តែនេះខ្ញុំនៅទៅលីងល្ងចាអូខេឥឡូវឆ្អិននំអីហើយចាឥឡូវនេះនំអីបងយករីរាល់ហើយនេះខ្ញុំធ្វើការបន្ថែមល្ងបន្ថែមល្ងបន្តិចបន្ថែមទឹកដូងបន្តិចអូខេចាឥឡូវនេះនំអីចារសជាតិបងយើងមករីរាល់ហើយគឺជាមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់មែនតើនេះខ្ញុំក៏សូមអរគុណច្រើនដល់បងប្អូនដែលបានតាមដានរបៀបធ្វើនំអីជាមួយនឹងនាងខ្ញុំប្រសិនបើបងប្អូនពេញចិត្តរកការចំអិនរបស់នាងខ្ញុំសូមជួយ Subscribe ក៏ដូចជាចែករំលែកដឹង Share ចែករំលែកលើ Channel YouTube Sok Kuntheacooking បងប្អូននឹងទទួលបាននូវមុខម្ហូបថ្មីថ្មីពីនាងខ្ញុំជារៀងរាល់ថ្ងៃចាអរគុណច្រើនជូនពរសុខភាពល្អជួបគ្នានៅវីដេអូក្រោយៗទៀត